សួស្តីបងប្អូនអរគ្នាថ្ងៃនេះផងដែរខ្ញុំនឹងមកបង្ហាញនូវវីដេអូថ្មីមួយទៀតសម្រាប់បងប្អូនឲ្យចេះធ្វើ logo សម្រាប់ YouTube ដោយប្រើកម្មវិធី PixArt បងប្អូនបងប្អូនមួយចំនួនគាត់អត់ដឹងទេបងប្អូនថ្មីអញ្ចឹងគឺខ្ញុំប្រាប់អំពីការធ្វើមួយដ៏ងាយនឹង design នៅក្នុង PixArt នេះប៉ុន្តែមុនដំបូងបងប្អូនត្រូវតែដោនរូបរូប profile មួយដែលមានទំហំ profile YouTube តែម្ដងព្រោះអីយើងអត់បាច់ប្រើ skill ប្រើលេខទំហំគុណរបស់វាទេអញ្ចឹងគឺយើងមានរូបភាពមួយនេះគឺយើងងាយធ្វើងាយ design និងលឿនរហ័សសម្រាប់ជាមួយទូរស័ព្ទដៃអញ្ចឹងគឺយើងចូលមកក្នុងជ្រុងបងប្អូនគ្រាន់តែ search ពាក្យថា YouTube profile បងប្អូន YouTube profile មកនេះវាចេញហើយបងប្អូនហើយចុចយកពាក្យកន្លែងនេះមកបងប្អូននេះហ្នឹងហើយលេខ2នេះបន្ទាប់ពីអល់ចុចវាមកវានឹងមានទម្រង់រូបច្រើនបាទហើយយើងជ្រើសរើសរូបមួយដែលអាចធ្វើ profile YouTube បានសម្រាប់ខ្ញុំបានទាញយករួចហើយប៉ុន្តែខ្ញុំគ្រាន់តែចង់បង្ហាញឲ្យបងប្អូនយល់អំពីរបៀបទាញយករូបភាពនឹងតែប៉ុណ្្នឹងឯងអញ្ចឹងគឺបងប្អូនដើរជ្រើសរើសមួយមកបងប្អូនទីហោបងប្អូនយកមួយដែលមានទំហំជា profile YouTube ហ្នឹងហើយជប់ខ្ញុំដើររមើលសិនបងប្អូនបាទសម្រាប់ខ្ញុំដោនរួចហើយអញ្ចឹងខ្ញុំឧទាហរណ៍ឲ្យបងប្អូនងាយយល់ដូចថាបងប្អូនដោនយករូបមួយណាបងប្អូនគ្រាន់តែចុចផ្អឹបវាមកបងប្អូនបាទចុចផ្អឹបវាបងប្អូនចុចផ្អឹបវាឧទាហរណ៍រូបមួយនេះបងប្អូនចុចផ្អឹបវាមកបងប្អូនប្រើពាក្យថាទាញយករូបភាពនេះមកបងប្អូនបាទហ្នឹងហើយអញ្ចឹងវាបានហើយអញ្ចឹងយើងថយវាទៅវិញមកហើយបន្ទាប់មកគឺយើងចូលក្នុងកម្មវិធី PixArt របស់យើងព្រោះអីខ្ញុំធ្វើលឿនខ្លីៗទេបងប្អូនខ្លាចធុញខ្លាចសាំអញ្ចឹងណាយើងចូលសញ្ញាបូកនេះមកបន្ទាប់មកយើងចុច add នេះមកបងប្អូនជ្រើសរើសរូបភាព8មិញមកនេះពាណិជ្ជកម្មអធិស្ឋានបងប្អូនមុនដំបូងយើងយករូបភាពមួយសិនសម្រាប់រូបភាពបងប្អូនដែលបងប្អូនស្រឡាញ់ពណ៌ណាឬក៏រូបមួយណាអញ្ចឹងណាទីហោខ្ញុំយកពណ៌បៃតងហ្នឹងហើយបងប្អូនយកពណ៌បៃតងវិញពាណិជ្ជកម្មខ្ញុំ skip ចោលយើងយកពណ៌បៃតងបន្ទាប់មកគឺយើង add រូបមួយទៀតដែលរូបដែលយើង download បែបមិញហ្នឹងគឺជារូប YouTube នេះយើងដាក់វាបញ្ចូលមកយើងទាញវាមកបងប្អូនបាទទាញវាឲ្យប៉ុនគ្នាចឹងមកបន្ទាប់មកយើងចុចពាក្យនេះបងប្អូនឃើញទេចុចឲ្យវាឃើញព្រើចឹងទៅហើយយើងទុកវាហ្នឹងហើយយើងអត់ទាន់ tick វាទេហើយយើង design សម្រាប់បងប្អូន design គឺបងប្អូនគ្រាន់តែ design ឲ្យជុំវិញជាមួយនឹងរូប YouTube ហ្នឹងណាហ្នឹងហើយយើងកុំ design វាឲ្យលើសរូបភាពហ្នឹងព្រោះអីពេលដែលយើង design រូបភាពហ្នឹងលើសទំហំសញ្ញារូប YouTube ក្នុងហ្នឹងគឺវាដាក់ត្រូវទេគឺវាអាចនឹងដាច់រូបភាពណាមួយដែលយើងចង់បានអញ្ចឹងណាហើយយើងចង់ឲ្យសេអក្សរក៏បាន design បែបបងប្អូនក៏បានប៉ុន្តែនេះគ្រាន់តែជាហលរបស់ខ្ញុំការបរៀនរបស់ខ្ញុំអញ្ចឹងបងប្អូនចង់បាន sticker ស្រាប់ឬក៏សេអក្សរតាមចិត្តបងប្អូនឥឡូវខ្ញុំឧទាហរណ៍បងប្អូនចង់បាន sticker គឺបងប្អូនចុចកន្លែងនេះមក sticker នេះមកវាមាន sticker free ដ៏ច្រើនបងប្អូនឃើញទេហ្នឹងហើយយើងឆ្លាញ់មួយណាឧទាហរណ៍យើងដាក់យើង search ឈ្មោះមកដាក់អីមួយមកដាក់អីនេះcat ឬក៏ cat ចេះទេចឹងមកវាចេញមកហើយបងប្អូនវាមាន free មាន pro មានលុយមាន free ចឹងណាបងប្អូនដល់រកមករូបភាព free ច្រើនចឹងឧទាហរណ៍បងប្អូនធ្វើអំពីឡាន review ឡានឬក៏ចង់ដាក់រូបឡាននៅក្នុង profile គឺយើងចុចលើវាមកបងប្អូននេះបាទបងប្អូនដាក់លើវាមកយើងដាក់កុំឲ្យលើតែលើចេះគឺវាដាច់ហើយយើងដាក់ទៅក្នុងទំហំមួយនឹងមកទំហំអញ្ចឹងមកបងប្អូនបាទអានេះគាត់ឧទាហរណ៍បងប្អូនយល់ទេហើយបងប្អូនចង់ដាក់ឈ្មោះឬក៏អក្សរយើងដាក់ចេះមកដាច់ស្មោលវាស្អាតអញ្ចឹងយើងដាក់ខុសបន្តិចយើង design តាមបងប្អូនដែលបងប្អូនស្រឡាញ់បងប្អូនចង់បានអញ្ចឹងណាហើយយើងអាចសរសេរឈ្មោះបានបាទ cut ហ្នឹងហើយដាក់ប៉ុណ្ណឹងទៅ tick មួយមកសម្រាប់អក្សរបងប្អូនអាច design បានទៀតហ្នឹងហើយយើងដាក់ឆាវចឹងហ្មងទៅព្រោះនេះគ្រាន់ជាការបរៀនទេហើយពេលដែលយើងធ្វើរួចយើងពេញចិត្តថាយើងយកប៉ុណ្ណឹងយើងចុចលើរូបព្រិលយើងមិញមកហើយយើងអូសវាពេញមកបងប្អូន
បាទអូចេះមកបងប្អូនយើងតាមយើងដាក់រូបភាពលើក្រោមដែរទេវាយើងដាក់លើនេះបងប្អូនឃើញទេនេះយើងអាចដាក់អូសលើក្រោមគ្នាបានបាទអញ្ចឹងគឺពេលដែលយើងធ្វើរួចយើងបានរូបភាពមួយហើយអញ្ចឹងហើយគឺបងប្អូន save វាទៅ save បាទយើងបានរូបភាពមួយហើយវានឹងអាចលូតពាណិជ្ជកម្មទៀតអញ្ចឹងគឺចុចមកបន្ទាប់ពីយើងបានរូបភាពហ្នឹងហើយបងប្អូនគឺយើងបានស្រេចហើយអញ្ចឹងបងប្អូនចង់ដឹងបងប្អូនគាត់ចូល YouTube មកយើងចុចខ្មៅដៃហើយយើង add វាចូលចាំមើលវាស្អាតអត់នេះបងប្អូនរូបភាពដែលយើងធ្វើមិញហ្នឹងហើយឃើញទេបងប្អូនគឺវាមានទំហំពេញល្មមតែម្ដងអញ្ចឹងហើយគឺអត់បាច់បាក់បងប្អូនsearchយកទំហំប្រហែលគុណប្រហែលសម្រាប់ត្រូវ profile ទេអានេះដាក់មកគឺត្រូវតែម្ដងអញ្ចឹងគឺអូខេហើយបងប្អូនយើងរក្សាវាមកប៉ុន្តែនេះក៏ឧទាហរណ៍ទេបាទអញ្ចឹងគឺមានតែប៉ុណ្្នឹងសម្រាប់វីដេអូនេះហើយបងប្អូនកុំភ្លេចជួយ subscribe channel ខ្ញុំនេះម្នាក់មួយផងបងប្អូនរៀនធ្វើគឺខ្ញុំទើបតែបង្កើតដែរទេហើយអរគុណអញ្ចឹងគឺមានតែប៉ុណ្្នឹងសង្ឃឹមបងប្អូនយល់និងទទួលបានចំណេះដឹងខ្លះៗបាយបាយ